បាទបងប្អូនជាទីស្រឡាញ់ឥឡូវយើងបន្តមេរៀនរបស់យើងតទៅទៀតថ្ងៃនេះយើងមានអំណរស្បាយដែលលោកពុកចូលរួមជាមួយយើងអញ្ចឹងជំរាបសួរកញ្ញាគុណកញ្ញានឹងហើយនឹងបាទដោយបងប្អូនបានជ្រាបស្រាប់ហើយមេរៀនរបស់យើងក្នុងសម្ព័ន្ធវិត្រីថ្មីនេះចុងក្រោយគឺយើងដល់មេរៀនមួយដែលយើងជាប្រធានបទមួយសំខាន់គឺព្រះយេស៊ូវសោយទីមង្គតនឹងមានប្រជញ្ញរស់ឡើងវិញហើយលោកបានទទួលព្រះវិញ្ញាណពីព្រះជាម្ចាស់ជាព្រះបិតាហើយពេលលោកជួបក្រុមគ្រីស្ទដើមដំបូងព្រះអង្គបានប្រទានសេចក្តីសុខសាន្តឲ្យគេហើយព្រះអង្គបានប្រទានគេឲ្យមានមុខងារព្រះអង្គចាត់គេឲ្យទៅបំពេញបេសកកម្មហើយព្រះអង្គបានផ្លុំព្រះវិញ្ញាណទៅលើពួកគេដើម្បីឲ្យគេបានទទួលព្រះវិញ្ញាណឲ្យចេញទៅប្រកាសដំណឹងល្អដូច្នេះថ្ងៃមុននេះយើងបាននិយាយអំពីរូបកាយមនុស្សយើងហើយក្រោយពេលស្លាប់យ៉ាងណាព្រលឹងវិញ្ញាណរបស់យើងហ្នឹងដែលលោកពុកបានឆាប់សេរីបានរៀបរាប់ប្រាប់យើងប៉ុន្តែថ្ងៃនេះយើងរិះគិតបន្តិចតើព្រះវិញ្ញាណជានរណាហើយជាអ្វីនេះដែលយើងចង់ដឹងហើយទីមួយទៀតនៅពេលយើងទទួលបានព្រះវិញ្ញាណគឺយើងទទួលព្រះអំណោយទានហើយព្រះអំណោយទាននេះនាំឲ្យយើងបង្កើតផលផ្លែដែរដូច្នេះខ្ញុំសូមសួរលោកពុកថាតើព្រះវិញ្ញាណជាអ្វីហើយពេលយើងទទួលព្រះវិញ្ញាណយើងបានទទួលអំណោយទានអ្វីហើយអំណោយទាននោះណែនាំឲ្យយើងបង្កើតផលផ្លែអ្វីដូច្នេះសូមលោកពុកជួយបាទជាបឋមសូមជំរាបសួរលោកគ្រូបាទបងប្អូនទាំងអស់គ្នាបាទអំពីនិយាយរួមនិយាយអំពីព្រះវិញ្ញាណបរិសុទ្ធអំពីខាងសើដូចយើងមានមួយម៉ោងហ្នឹងដូចជាខ្លីដែរប៉ុន្តែយើងអាចដូចជាបញ្យល់ខ្លះបានដែរបាទទីមួយខ្ញុំគិតថាគួរឲ្យគិតតិចដូចលោកគ្រូមានប្រសងបាញ់នេះមុននឹងនិយាយអំពីអំណោយទានរបស់ព្រះវិញ្ញាណឬក៏ផលផ្លែរបស់ព្រះវិញ្ញាណគួរឲ្យគិតអំពីព្រះវិញ្ញាណផ្ទាល់តើព្រះវិញ្ញាណជាអ្វីជានរណាជាបាទមកយ៉ាងសម្រាប់យើងដែលជាគ្រីស្ទបរិស័ទយើងធ្លាប់ឮណាយើងធ្លាប់ឮថាព្រះវិញ្ញាណបរិសុទ្ធជាព្រះជាម្ចាស់នៅពេលយើងចាប់ផ្ដើមអធិដ្ឋានយើងគូសញ្ញាចុចកាន់ក្នុងព្រះនាមព្រះបិតាព្រះបុត្រនិងព្រះវិញ្ញាណបរិសុទ្ធអាមែននិយាយរួមព្រះបិតាព្រះបុត្រព្រះវិញ្ញាណសម្រាប់យើងហៅថាជាព្រះត្រៃឯកព្រះត្រៃឯកមានរូបមួយដែលខ្ញុំចូលចិត្តខ្លាំងណាស់បញ្ជាក់អំពីព្រះត្រៃឯកខ្ញុំមិនដឹងខ្ញុំធ្លាប់ស្គាល់រូបនេះហើយជាណាគូគំនូនេះគាត់ជាអេសេឬក៏ជាតាបោorthodox ណាគ្រីស្ទបរិស័ទ orthodox ប៉ុន្មានសតវត្សមុនសតវត្សទី15ណាមានថាជាង500ឆ្នាំមុនគាត់បានគូគំនូនេះដូចជាព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណគាត់គូជាទេវទូតមួយយ៉ាងមានស្លាបបាទដូចជាប្រៀបធៀបបាទហើយទេវទូតទាំង3នេះតាមពិតជាព្រះជាម្ចាស់តែមួយណាយើងហៅថាព្រះត្រៃឯកពីសងវាគេនិយាយថា one in three មិនមែន three in one បាទប៉ុន្តែ one in three បាទដូចជាកាហ្វេ Nescafe ប៉ុន្តែផ្ទុយណាកាហ្វេ Nescafe និយាយថា three in one ប៉ុន្តែសម្រាប់យើងព្រះជាម្ចាស់ព្រះត្រៃឯកជា one in three ណាព្រះត្រៃឯកបាទអញ្ចឹងសម្រាប់យើងព្រះវិញ្ញាណបរិសុទ្ធមិនមែនជាអ្វីមួយណាប៉ុន្តែជានរណាម្នាក់ព្រះវិញ្ញាណបរិសុទ្ធជានរណាម្នាក់ហើយព្រះវិញ្ញាណបរិសុទ្ធជាព្រះជាម្ចាស់បាទមកយ៉ាងទៀតខ្ញុំគិតថាបងប្អូនធ្លាប់បានចាប់អារម្មណ៍នៅពេលយើងចូលមកពីវិជាថ្ងៃអាទិត្យយើងប្រកាសជំនឿរបស់ព្រះសហគមន៍តែមួយណានឹងហៅថាធម៌ជឿធ
trois chữ mình pi dạng khi mà xong mình chơi on pi clear mũi là như on pi prevenir do visot nó không trois chữ robot Mohasanibat krong Nice nhóm chứa le prevenir do visot chia trong cha đại protein chi vật preom ho chen pi prebaida nan prebotra preom tutul ka krab phai bangkom nan le kong ka sere rong rương small nan prebaida nan prebotra preom ban klein prebontul tam rodia och lop shekareมันจะเอาไปprevenir do visot ที่โดยสองค่ายដូច្នេះនេះខ្ញុំគិតថានេះចាអ្វីទីមួយដែលយើងត្រូវតែជ្រាបតើ prevenir do visot ជានរណាបាទមិនជាអ្វីមួយ prevenir do visot សម្រាប់យើងជានរណាម្នាក់ជាព្រះជាម្ចាស់តែម្ដងជាព្រះសង្ឃហ្នឹងហើយស្មើនឹងព្រះបិតាស្មើនឹងព្រះបុត្រាជាព្រះត្រៃឯកអត់មានព្រះបិតាដែលឋានៈខ្ពស់ជាងគេក្រោយមកមានព្រះបុត្រាទីជាងតិចនិង prevenir do visot ទីជាងតិចណាមិនមែនទេសម្រាប់យើងព្រះបិតាព្រះបុត្រាព្រះវិញ្ញាណមានឋានៈស្មើគ្នានឹងជាព្រះជាម្ចាស់តែមួយបាទអញ្ចឹងនេះសូមយើងត្រូវតែឆ្លៀតអំពីនេះមុននឹងនិយាយអំពីអំណាចទីមុននឹងនិយាយអំពីផលផ្លែគួរយល់ឆ្លៀតយល់អំពីព្រឹត្តិការណ៍នេះសិនអំពីអត្តកម្បាំងដ៏អស្ចារ្យនេះសិនខ្ញុំនិយាយច្បាស់លោកគ្រូបាទព្រះវិញ្ញាណថ្លៃព្រះបន្ទូលព្រះវិញ្ញាណស្មានអញ្ចឹងដូច្នេះនេះទី1ទី2ប្រសិនបើយើងចង់ស្គាល់ prevenir do visot ត្រូវតែស្រាវជ្រាវនៅក្នុងព្រះគម្ពីរដោយសារមានបញ្ជាក់អំពី prevenir do visot ចាប់ពីទំព័រទី1នៃព្រះគម្ពីរកំណើតពិភពលោកដែលជាកម្មគម្ពីរដំបូងនៅក្នុងព្រះគម្ពីរ do visot របស់យើងរហូតដល់កម្មគម្ពីរវិវរណៈរបស់សង្ឃយូហាននិយាយរួម prevenir do visot មានវត្តមានពេញមួយព្រះគម្ពីរមានបញ្ជាក់អំពី prevenir do visot រហូតខ្ញុំចាប់អារម្មណ៍អំពីឈ្មោះរបស់ព្រះវិញ្ញាណជាភាសាហេប្រឺភាសាហេប្រឺនិយាយថាជារស់ព្រះវិញ្ញាណជាភាសាហេប្រឺនិយាយថារស់ខ្ញុំចាប់អារម្មណ៍ដោយសារភាសាខ្មែររស់មានន័យយ៉ាងម៉េចថាមានជីវិតណាបាទជាប្លែកមែនតើភាសាហេប្រឺរស់វិញ្ញាណព្រះវិញ្ញាណនិយាយថារស់ប្រសិនបើយើងយកពីនេះជាភាសាហេប្រឺភាសាខ្មែររស់មានថាយើងរស់មានជីវិតមានខ្យល់ដង្ហើមហើយជាគួរចាប់អារម្មណ៍មែនតើហើយជានេះភាសាហេប្រឺនិងភាសាខ្មែរខ្សែមួយមែនទេបាទមានដូចជាទំនាក់ទំនងហ្នឹងហើយទំនាក់ទំនងនឹងខ្ញុំតែចាប់អារម្មណ៍ខ្លាំងណាស់អំពីនេះទំនាក់ទំនងដែលអត់បានគិតទុកជាមុនទេប្រហែលហ្នឹងហើយខ្ញុំច្រើននងខ្ញុំគិតអំពីលោកពុករស់នៅទីបាត់តំបន់លោកពុកព្រះវិញ្ញាណហ្នឹងបាទយកពីភាសាហេប្រឺអញ្ចឹងខ្ញុំចង់បញ្ជាក់អំពីរស់ជាព្រះវិញ្ញាណជាខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់ស្បើយើងយកអត្ថន័យពីភាសាហេប្រឺព្រះវិញ្ញាណជាខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់នឹងជាជីវិតជាប្រជជនតររបស់ព្រះអង្គរបស់ព្រះជាម្ចាស់របស់ព្រះត្រៃឯកបាទហើយតាំងពីដើមនេះមកមនុស្សយើងបានទទួលខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់ដោយសារពេលខ្លះយើងច្រឡំដែរយើងគិតថាយើងបានទទួលព្រះវិញ្ញាណ
នៅពេលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញជាការពិតដែរប៉ុន្តែមនុស្សយើងតាំងពីដើមរីមកតាំងពីព្រះជាម្ចាស់បង្កើតយើងបានទទួលខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់ជាស្រេចហើយណាគេមានពេលអានទៅទៅបាទលោកគ្រូដាក់នៅណាទៅដូច្នេះនេះស្រង់ចេញពីព្រះគម្ពីរកំណើតពិភពលោកណាចំពោះ1មានឃ្លាមួយនិងចំពោះ2មានខមួយទៀតណាចំពោះ1ខ27ព្រះជាម្ចាស់បានបង្កើតមនុស្សជាតំណាងរបស់ព្រះអង្គបានបង្កើតគេឲ្យមានលក្ខណៈដោយព្រះជាម្ចាស់ព្រះអង្គបានបង្កើតគេជាបុរសជាស្ត្រីនេះសំខាន់ដែរអត់មានភេទទី3ភេទទី4ជាបុរសជាស្ត្រីហើយក្នុងចំពោះទី2ខ7មានសេចក្តីបន្ថែមទៀតព្រះជាម្ចាស់បានយកធូលីដីមកសនធ្វើជាមនុស្សរួចព្រះអង្គផ្លុំដង្ហើមជីវិតតាមរូនច្រមុះគេព្រះអង្គផ្លុំដង្ហើមជីវិតតាមរូនច្រមុះគេមនុស្សក៏មានជីវិតរស់ឡើងបានហើយដូចជាអ្វីដែលព្រះយេស៊ូវធ្វើជាមួយក្រុមគ្រីស្ទតែព្រះយេស៊ូវផ្លុំលើក្រុមគ្រីស្ទនាំឲ្យរស់ឡើងប៉ុន្តែនេះមានតាំងពីដើមជាមួយអាដាមនិងអេវ៉ាណាបាទនេះជារួមតាំងពីដើមនេះមកមនុស្សយើងមានដង្ហើមរបស់ព្រះជាម្ចាស់នៅក្នុងខ្លួនយើងហើយណាបាទខ្យល់ដង្ហើមនោះជាពាក្យ ruach ដែលភាសាអេប្រឺនេះហ្នឹងហើយបាទហ្នឹងហើយនៅនេះរួចព្រះអង្គផ្លុំដង្ហើមជីវិតនេះជារស់បាទមានថាវិញ្ញាណរបស់ព្រះជាម្ចាស់មានថាតាំងពីព្រះជាម្ចាស់បានបង្កើតមនុស្សយើងបានទទួលខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់ធ្វើឲ្យយើងមានលក្ខណៈដោយព្រះជាម្ចាស់ជឿលោកពុកសំសួរតិចទទួលខ្យល់ដង្ហើមព្រះជាម្ចាស់យើងអាចនិយាយថាទទួលព្រះវិញ្ញាណព្រះជាម្ចាស់បាទហ្នឹងហើយមានន័យថាព្រះវិញ្ញាណមានជីវិតគង់នៅនឹងជាខ្យល់ដង្ហើមរបស់យើងតាំងពីដើមមិនចាប់ពីព្រះយេស៊ូវអត់តែបើហើយគួរឲ្យមានសំណួរដូច្នេះឲ្យតែវិញព្រះយេស៊ូវបានផ្លុំម្ដងទៀតបាទព្រះសម្បត្តិព្រះជាម្ចាស់បានផ្លុំម្ដងហើយតាំងពីដើមនេះមកហើយទៅព្រះយេស៊ូវត្រូវផ្លុំម្ដងទៀតបាទតាមពិតស្រួលមានថាខ្យល់ដូចជាដង្ហើមជីវិតខ្យល់ដង្ហើមរបស់ព្រះជាម្ចាស់ដែលយើងបានទទួលពីដើមហើយដូចជាយើងបាត់ណាយ៉ាងយើងបាត់ណាយ៉ាងនឹងនេះបញ្ជាក់នៅក្នុងកំណើតពិភពលោកចំពោះ3យើងហៅថាជាអំពើបាបដើមដំបូងបាទដូចជាអំពើបាបដើមដំបូងធ្វើឲ្យយើងពិបាកយើងដង្ហើមយើងពិបាកដង្ហើមដូចជានិយាយថា COVID-19 ណាមានមនុស្សខ្លះដែលពិបាកដង្ហើមហើយដូចជាអំពើបាបដូចគ្នានឹងអំពើបាបសាហាវជាងទៀតមានថាដោយសារអំពើបាបយើងពិបាកដង្ហើមដែលមកពីព្រះជាម្ចាស់បាទនេះឈ្មោះอะไรទៅពេលព្រះយេស៊ូវបានសង្គ្រោះយើងព្រះអង្គមានព្រះបន្ទូលថាខ្ញុំបានសម្រេចសព្វគ្រប់ហើយបាទដូច្នេះខ្ញុំមិនផ្លុំព្រះវិញ្ញាណមិនទៀតសាជីថ្មីព្រះវិញ្ញាណដែលអ្នករាល់គ្នាបាត់តាំងពីដើមបាទព្រោះតែអំពើបាបទៅលើខ្ញុំផ្លុំសាជីថ្មីបាទច្បាស់ដូចអញ្ចឹងនេះខ្ញុំបាននេះតាមពិតគួរជ្រាបអំពីនេះសិនដោយសារប្រសិនបើយើងអត់ដឹងអំពីនេះយើងគិតថាយល់ព្រោះអីទៅព្រះយេស៊ូវបាទមានប្រយោជន៍អ្វីណាហើយដូចជាតាំងពីដើមនេះមកព្រះជាម្ចាស់សុខព្រះハរិតីឲ្យយើងចែករំលែក
nơi cho lòng hai robot bị chim chặt tăng pi Adam Eva tăng pi log Adam nên Eva nó mới trở về mùi này anh chăng preong dari som kruju minta preong ban samrak samrul je cimui previnien nè mà bisa perut orang perbab dengan admin sama terpiet tụm nè nữa tụm nhà tụm nôm rồi có hai đứa chết tiba đứa chết có đứa prabu na đứa chết tiba có còn hai đó ok kemudian recruit sebab đó bác lục bộ kemudian dia sebab bà anh chăng mina tabot muitit dari cemcom an doisa menuju dari totul prevenien sacit mai nici prebantul sononya robo precinca tanpi mun presu min cekarei yoel perman satewat mun presu pramca min prebantul to cekarei yoel tha dương nằm chắc bóng khô prevenien robo dương mốc lơi monolog tang o kon pro kon srei robo naroknia nang thlai premontur pu chatom robo naroknia nang jol soban nimat nang pu chatom robo naroknia nang jol soban nimat hai pu gyuchun nang nimat khơi ka ocha kau cakap apa? Kerana sampai tay na min thana tuntit prosrai ko je nang chak bangko prevenir robo je ter puke dai. Terus ni dia sistem le thana robo je ni. Je nang samdai rat padeha ne le mec nang ne le pandai cứ min phơn nang konsul sai penu nena ongo ro preni brancha nenu nang totul ka sampru chang munu tan tu tan pipoplo tan chunchit Israel tan chunchit Khmer tan chunchit Barat tan chunchit Amerik chunchit Australia ni dia ro munu group chitsa Perang min prebantul sononya thaយើងទាំងអស់គ្នានឹងមានសិទ្ធិទទួលprevenienឡើងវិញprevenien ដែលយើងបាក់បាទហើយនេះជាអ្វីដែលកើតឡើងនៅពេលprevenien យីមកនៅពេលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញណាអ្វីដែលសេការេយ៉ូអែលmin prosah perman satewat mun presu dari ci prebantul sonia robo precinca ve kau ci rubri na pe presu min prechun ro landing na knong sampuan metrecha min ta munukla dari tutul prevenien manyana na min lok mose dari tutul min jerum ohnya dari precinca bancerere min shekarai min munu muncam nun tapanan tapanan munu ta avec le tir plaque avec la présu plaque de Mosè que présu ban le tir chun prévenien banco prévenien le munu krupchitsa man chunchit Israel tapanan que chunchit Israel pom chunchit Baran pom chunchit Khmer pom munu tan nanti cuma ada je mina kesenya mui baca ampi kesenya litna dan kesenya litna baca ampi prevenien dari munu grup citsa terbantu betul dari sa presu min prechun rolang be okey nah kem ni madung ti tapi ni ci om nai tin robo previn mayang da ya na sampuan metrecha
ជាកូនប្រុសកូនស្រីរបស់អ្នករាល់គ្នានឹងថ្លែងព្រះបន្ទូលបាទចង់សួរតើមានយុវជនយុវនារីប៉ុន្មានអ្នកដែលជាគ្រិស្តបរិស័ទដែលហ៊ានថ្លែងព្រះបន្ទូលនេះជាអំណោយទានរបស់ព្រះវិញ្ញាណកូនប្រុសកូនស្រីអំពីពួកចាស់ទុំលោកគ្រូជាពួកចាស់ទុំណាអ្នករាល់គ្នានឹងយល់សបិននិមិត្តគឺមិនដឹងលោកគ្រូប្រាប់មានសបិននិមិត្តអំពីព្រះចិញ្ចោអត់ដឹងដែរប៉ុន្តែមានគេច្រើនគេមកជួបខ្ញុំពេលក្រោយលោកពុកយូមែនខ្ញុំយល់សពនេះយល់សពនោះប្រហែលពេលខ្លះមកពីព្រះវិញ្ញាណបរិសុទ្ធដែរខ្ញុំគិតថាដូចសង្តាយោសេฟកុំភ្លេចសង្តាយោសេฟនៅពេលគាត់ចង់សង្ស័យព្រះនីម៉ារីអត់ដែលមានគោប៉ុន្តែមិនមកពីគាត់ដូច្នេះសង្តាយោសេฟគាត់មកយ៉ាងចាប់ដល់សង្ស័យព្រះនីម៉ារីព្រះនីម៉ារីមានបរិបទផ្សេងទៀតដែលគេរួមរស់ជាមួយគ្នានឹងព្រះវិញ្ញាណបរិសុទ្ធដូចជាមានទេវទូតរបស់ព្រះចិញ្ចោមកជួបសង្តាយោសេฟតាមសបិននិមិត្តសង្តាយោសេฟយល់សពគាត់ចាប់អារម្មណ៍អនុសាព្រះចិញ្ចោដូចជាសំដែងខ្លួនឯងខ្លួនព្រះអង្គតាមរយៈសបិននិមិត្តដែរស្របតាមជាក្រេយអែលបានថ្លែងទៅបាទហ្នឹងហើយពួកយុវជននឹងនិមិត្តឃើញការអស្ចារ្យពីសងលេនិយាយថាមានdream បាទមានdream បាទហើយដូចជាព្រះវិញ្ញាណធ្វើឲ្យយុវជនយុវនារីមានទឹកចិត្តសម្រាប់អនាគតមានdream មួយណាស់ dream សបិនមួយហ្នឹងហើយសបិនមួយហ្នឹងនេះគាត់ចាប់អារម្មណ៍ដែរសប្តាហ៍នេះតើគ្រីស្ទបរិស័ទយើងនៅប្រទេសកម្ពុជាមាន dream អ្វីខ្លះអូខេប្រហែលជាមាន dream ខ្ញុំចង់បានលុយច្រើនសម្រាប់ពេលអនាគតនេះជា dream របស់ខ្ញុំបាទអូខេមកយ៉ាងប៉ុន្តែតើគ្រីស្ទបរិស័ទយើងមាន dream មួយសម្រាប់ព្រះសហគមន៍ឬអត់ខ្ញុំសង្ឃឹមថាពេលអនាគតព្រះសហគមន៍យើងដូចនេះដូចនោះណាព្រះសហគមន៍ប្រសើរដោយកម្រិតណាឯបាទហើយដូចជាមាន dream ណាក៏មាន dream សម្រាប់តែរឿងលោកគេតែត្រូវតែមាន dream មួយសម្រាប់ជំនឿរបស់យើងដែរត្រូវតែមាន dream មួយសម្រាប់ព្រះសហគមន៍របស់យើងដែរហើយនេះសំខាន់ណាបាទពួកយុវជននឹងនិមិត្តឃើញការអស្ចារ្យណាយើងត្រូវតែមាន dream មួយយើងត្រូវតែសង្ឃឹមថាឬក៏ជំរុញឲ្យព្រះសហគមន៍មានការអស្ចារ្យនៅទឹកដីកម្ពុជាបាទហើយនេះមិនមែនបុជាចាតែប៉ុណ្ណឹងកុំគិតថានេះជារឿងបុជាចានេះជារឿងលោកអភិបាលនេះជារឿងបងប្រុសបងស្រីដែលជាដូនជីដែលជាបុព្វជិតបុព្វជីតាមិនមែនទេណាអានេះជាមុខងារជាពិសេសសម្រាប់យុវជននឹងនិមិត្តឃើញការអស្ចារ្យបាទអញ្ចឹងនេះយើងចូលហើយនៅក្នុងប្រតិបត្តិរបស់យើងណាបាទជាអំណោយទានរបស់ព្រះវិញ្ញាណជាផលផ្លែរបស់យើងបាទអូខេប្រហែលជាប៉ុន្មាននាទីកន្លងមកខ្ញុំនិយាយអំពីតើព្រះវិញ្ញាណជានរណាមានបញ្ជាក់អំពីព្រះវិញ្ញាណនៅក្នុងព្រះគម្ពីរណាបាទណាដូច្នេះខ្ញុំបាននិយាយខ្លះច្បាស់ហើយមានឲ្យច្រើននិយាយប៉ុន្តែរឿងនិយាយសំខាន់បាទណាគឺថាមានច្រើនពេកខ្ញុំមិនដឹងលោកគ្រូមានសំណួរឬក៏ចង់ថែមកាយខ្ញុំនិយាយច្បាស់អត់ទេអរគុណលោកពុកច្បាស់ភាសាខ្មែរអ្វីដែលខ្ញុំបានចាប់អារម្មណ៍ថាព្រះវិញ្ញាណជារស់ភាសាអេប្រឺហើយមានន័យជាមួយខ្មែរថាជាជីវិត
ដូច្នេះព្រះវិញ្ញាណគឺជាជីវិតហើយក្រោយមកទៀតព្រះវិញ្ញាណហ្នឹងតាមកំណត់ពិភពលោកចំពោះ2ចំពោះ3យើងចាប់ដើមមានអំពើបាបហើយធ្វើឲ្យព្រះវិញ្ញាណនេះដូចជាយើងជាមួយនឹងព្រះវិញ្ញាណនេះពិបាកតាក់ទងគ្នាដូចកើតកូវីដខ្ញុំពិបាកដកដង្ហើមស្ទះវារាំងភ្លើយើងណារាំងទំនាក់ទំនងយើងជាមួយព្រះជាម្ចាស់ប៉ុន្តែព្យាការីយូអែលបានប្រាប់ឲ្យថាទៅថ្ងៃមុខនឹងមានព្រះវិញ្ញាណនឹងចាក់បង្ហូរលើមនុស្សគ្រប់ជាតិសាសន៍មិនមែនតែជនជាតិអ៊ីស្រាអែលឬជានរណាទេគឺមនុស្សគ្រប់ជាតិសាសន៍ហើយជាពិសេសធ្វើឲ្យកូនចៅគេមាន dream ឬពុកមានសាសអញ្ចឹងមាន dream មានសុបិនអំពីដោយសារមានព្រះវិញ្ញាណគង់នៅជាមួយនោះគេមានសុបិនអំពីអនាគតដែលល្អដោយកិច្ចការនេះបានកើតនៅពេលដែលព្រះយេស៊ូវសោយទីអង្គុតនៅមានប្រជញ្ញរស់ឡើងវិញហើយព្រះយេស៊ូវដែលមានប្រជញ្ញរស់ឡើងវិញក៏មានព្រះបន្ទូលថាកិច្ចការខ្ញុំបានចប់សពគ្រប់ហើយគ្រប់អង្គអោនព្រះសិក្សាចុចព្រះគោលព្រះវិញ្ញាណទៅប៉ុន្តែ3ថ្ងៃក្រោយព្រះជាម្ចាស់បានចាក់បង្ហូរព្រះវិញ្ញាណលើព្រះយេស៊ូវព្រះអង្គមានប្រជញ្ញរស់ឡើងវិញហើយព្រះអង្គប្រទានព្រះវិញ្ញាណនោះដល់ក្រុមគ្រីស្ទូបាទហើយក្រុមគ្រីស្ទូដែលបានទទួលព្រះវិញ្ញាណនោះដោយសារព្រះវិញ្ញាណគង់នៅជាមួយគេចេញទៅបំពេញបេសកកម្មសំខាន់បំផុតគឺលើកលែងទោសក្នុងនាមព្រះជាម្ចាស់ដើម្បីឲ្យមនុស្សមានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់វិញហើយក្រុមគ្រីស្ទូបានបន្តព្រះវិញ្ញាណនោះជាបន្តដល់យើងទាំងអស់គ្នាជាគ្រីស្ទបរិស័ទដែលទទួលអត្តសញ្ញាណជាមួយទឹកហើយយើងបានទទួលព្រះវិញ្ញាណហើយព្រះវិញ្ញាណជាព្រះវិញ្ញាណដដែលដែលក្រុមគ្រីស្ទូដើមដំបូងបានទទួលហើយអំណោយទានហើយនឹងផលផ្លែនៃព្រះវិញ្ញាណក៏យើងព្រះវិញ្ញាណអត់រើសមុខនរណាទេព្រះជាម្ចាស់ប្រទានសម្រាប់យើងទាំងអស់គ្នាអញ្ចឹងយើងសង្ឃឹមថាព្រះវិញ្ញាណតាមព្យាការីយូអែលឲ្យយុវជនកូនចៅរបស់គេនឹងមានសុបិនល្អសម្រាប់អនាគតពិភពលោកយើងសង្ឃឹមថាយុវជនព្រះសហគមន៍កាតូលិកយុវនារីព្រះសហគមន៍កាតូលិកដែលទទួលព្រះវិញ្ញាណហើយមិនមែនតែព្រះសហគមន៍កាតូលិកជាគ្រីស្ទបរិស័ទដែលទទួលព្រះវិញ្ញាណគេនឹងមានសុបិនល្អអំពីខ្លួនគេផងហើយអំពីព្រះសហគមន៍ផងហើយនឹងអនាគតពិភពលោកផងតាមដែលខ្ញុំហើយខ្ញុំបញ្ចេញចូលទីគឺតែមានន័យលោកអង្គរៀបរាប់មកអញ្ចឹងបាទអញ្ចឹងឥឡូវខ្ញុំបានសូមពេលនេះសោះលោកពុកសល់25នាទីទៀតអូខេដោយសារសំណួររបស់លោកគ្រូពេលដំបូងគឺអំណាចទីនឹងផលណាផលផ្លែនៃព្រះវិញ្ញាណអូខេឥឡូវយើងដឹងព្រះវិញ្ញាណជាណាហើយឥឡូវយើងចូលបានហើយមានន័យថាមុននឹងនិយាយអំពីអំណាចទីទាំង7និងផលផ្លែទាំង9របស់ព្រះវិញ្ញាណចង់និយាយថាអំណាចទីទាំង7និងផលផ្លែទាំង9មានសារ៉ូតនៅក្នុងព្រះយេស៊ូវបាទចង់និយាយថាអំណាចទីរបស់ព្រះជាម្ចាស់អំណាចទីរបស់ព្រះវិញ្ញាណមានតែមួយគត់គឺព្រះយេស៊ូវនេះមានបញ្ជាក់នៅក្នុងធម៌ជឿណាឥឡូវខ្ញុំចង់ផ្លេចមកព្រះខ្ញុំជឿលើព្រះជាម្ចាស់ជាព្រះបិតាខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាតែមួយនៃព្រះបិតាខ្ញុំចាស់យើងខ្ញុំព្រះអង្គបានចាប់កំណើតជាមនុស្សដោយសារព្រះវិញ្ញាណដោយសារព្រះវិញ្ញាណហើយទ្រង់បានប្រសូតពីព្រះនាងព្រហ្មចារីនីម៉ារីប៉ុន្តែប្រភពរបស់ព្រះយេស៊ូវគឺព្រះវិញ្ញាណអត់ជាពូជដើម្បីមានកូនត្រូវការពូជដែលមកពីបុរសនិងពូជដែលមកពីស្ត្រីជួបគ្នាដើម្បីមានជីវិតថ្មីមួយសម្រាប់ព្រះយេស៊ូវពីព្រះវិញ្ញាណមានន័យថាដូចជាពូជជាព្រះវិញ្ញាណដ៏វិសុទ្ធនេះជាមួយតែយើងនិយាយថាព្រះយេស៊ូវជាព្រះជាម្ចាស់ដ៏ពិតប្រាកដ
นั้นชีมนุษย์dapat prakot បាទដោយសារគ្មាននរណាបានបង្កើតព្រះបិតាគ្មាននរណាបានបង្កើតព្រះបុត្រានិងគ្មាននរណាដែលបានបង្កើតព្រះវិញ្ញាណផ្ទុយទៅវិញព្រះចិញ្ចានេះជាប្រភពនៃជីវិតគ្មាននរណាបង្កើតយើងបានទទួលជីវិតពីព្រះចិញ្ចាតែព្រះចិញ្ចាគ្មាននរណាបង្កើតទេអញ្ចឹងពេលជាព្រះវិញ្ញាណដ៏វិសុទ្ធដែលធ្វើឲ្យព្រះបុត្រាចូលក្នុងផ្ទៃព្រះនាងម៉ារីណាដូចជាពូជរបស់ព្រះចិញ្ចាបាទណាពូជរបស់ព្រះចិញ្ចាគឺព្រះបុត្រាហើយព្រះបុត្រានៅក្នុងផ្ទៃព្រះនាងម៉ារីក្លាយជាព្រះយេស៊ូវអញ្ចឹងយើងឃើញថាព្រះវិញ្ញាណជាវិញ្ញាណរបស់ព្រះយេស៊ូវបាទជាកម្មសិទ្ធិរបស់ព្រះយេស៊ូវហើយនេះជាអ្វីដែលយើងបានលើក្នុងធម៌ជឿព្រះវិញ្ញាណហូរចេញពីព្រះបិតានិងពីព្រះបុត្រាមានថាព្រះវិញ្ញាណហូរចេញពីព្រះបិតានិងព្រះយេស៊ូវគ្រីស្ទនឹងជាមូលហេតុពេលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញព្រះយេស៊ូវព្រមដោយសារខ្យល់ដង្ហើមរបស់ព្រះយេស៊ូវគឺព្រះវិញ្ញាណសាព្រះយេស៊ូវជាព្រះចិញ្ចាមានថាយើងត្រូវគិតអំពីព្រះត្រៃឯកជារៀងរហូតពេលយើងនិយាយអំពីព្រះវិញ្ញាណអញ្ចឹងលើអំពីអំណោយទានសម័យយើងរត់បានយើងបានជឿអំពីអំណោយទានទាំង7របស់ព្រះវិញ្ញាណតាមពិតនេះបានជឿនៅក្នុងព្យាការីអេសាយដែរព្រះអង្គចាស់មានព្រះបន្ទូលថារាជរបស់ព្រះមេស៊ីមានខ្នាយមួយដោះចេញពីគល់របស់លោកយេសាយមានដើមថ្មីមួយដោះចេញពីឫសរបស់លោកព្រះវិញ្ញាណរបស់ព្រះអង្គចាស់នឹងសន្ធិដ្ឋនៅលើព្រះបុត្រានោះគឺជាព្រះវិញ្ញាណដែលផ្ដល់ប្រាជ្ញានេះទី1ព្រះវិញ្ញាណផ្ដល់ប្រាជ្ញាឲ្យចេះពិចារណាឲ្យចេះពិចារណាទី2បាទនេះទី2បាទជួយយើងឲ្យចេះពិចារណាចេះគិតចេះពិចារណាខុសត្រូវទី3ព្រះវិញ្ញាណដែលផ្ដល់ការឆ្លៀសវៃទី3ព្រះវិញ្ញាណផ្ដល់ឲ្យយើងមានចិត្តអង់អាចមានកម្លាំងចិត្តអង់អាចមួយទៀតព្រះវិញ្ញាណដែលនាំយើងឲ្យទទួលត្រាស់ដឹងអានេះខ្ញុំនិយាយត្រង់ខ្ញុំបានបកប្រែសាជាថ្មីដោយសារខ្ញុំគិតថាក្នុងព្រះគម្ពីរគេបកប្រែខុសសូមអនុគ្រោះអង់គ្លេសសូមអនុគ្រោះនេះជា science មានន័យថាមិនមែនវិទ្យាសាស្ត្រទេ science ដែលមានអត្ថន័យទេវវិទ្យាមានន័យថាឲ្យដឹងខ្លួនឲ្យត្រាស់ដឹងទទួលត្រាស់ដឹងបានផ្សាយនិយាយឲ្យឈ្នះយល់នៅអត្ថន័យអ្វីៗទាំងអស់បាទឲ្យស្គាល់កាប់ពិតនៃជីវិតបាននឹងនេះយើងហៅថាត្រាស់ដឹងភាសាខ្មែរបាទអូខេយើងចាំនៅទីណាឲ្យទទួលត្រាស់ដឹងនឹងគួរចាប់អារម្មណ៍ដោយសារព្រះពុទ្ធសាសនានិយាយដែរអំពីទទួលត្រាស់ដឹងណាតែខុសគ្នាបាទអូខេមួយទៀតដែលជាទី6ព្រះវិញ្ញាណនាំយើងឲ្យមានភក្ដីភាពបាទឬក៏ឲ្យចេះគោរពប្រណិប័តព្រះចិញ្ចាស្រឡាញ់នឹងចុងក្រោយព្រះវិញ្ញាណនាំយើងឲ្យចេះគោរពកោតខ្លាចព្រះចិញ្ចាចេះគោរពកោតខ្លាចព្រះចិញ្ចានេះជាបោកប្រែឬអំណោយទាននេះជាអំណោយទានទាំង7បាទអំណោយទាន
និយាយមកទៀតដូច្នេះប្រាជ្ញាបាទប្រាជ្ញាទី2ចេះពិចារណាដឹងខុសត្រូវចេះពិចារណាដឹងខុសត្រូវទី3ការឆ្លៀវវៃទី4ចិត្តអន់អាយបាទទី5ត្រាស់ដឹងទី6ភក្តីភាពទី7ចេះគោរពកោតខ្លាចព្រះជាម្ចាស់បាទចឹងនេះជាអំណោយទានទាំង7របស់ព្រះវិញ្ញាណហើយនេះ complete នៅក្នុងអត្ថបទអេសាយនេះអំណោយទានទាំង7នេះជាព្រះមេស៊ីដែលនឹងទទួលណាព្រះមេស៊ីសម្រាប់យើងជានរណាជាព្រះយេស៊ូវគ្រីស្ទបាទអញ្ចឹងអំណោយទានទាំង7នេះជាអំណោយទានរបស់ព្រះយេស៊ូវដែលព្រះយេស៊ូវបានទទួលពីព្រះវិញ្ញាណមែនទេហើយព្រះយេស៊ូវបានផ្លុំអំណោយទាននេះមកយើងបាទយល់ប៉ុន្តែចង់និយាយថាជាព្រះវិញ្ញាណរបស់ព្រះយេស៊ូវគ្រីស្ទដែលយើងបានទទួលបាទអំណោយទាននេះនៅក្នុងព្រះវិញ្ញាណដែលជាអំណោយទាននេះនៅក្នុងព្រះមេស៊ីបាទក្នុងព្រះមេស៊ីជាខ្យល់ដង្ហើមរបស់ព្រះមេស៊ីបាទហើយខ្យល់ដង្ហើមនេះព្រះយេស៊ូវបានផ្លុំលើយើងខ្យល់ដង្ហើមដែលមានឈ្មោះព្រះវិញ្ញាណភាសាស្រីរស់របស់ព្រះជាម្ចាស់ហ្នឹងហើយអញ្ចឹងប្រសិនបើយើងចង់ដឹងប្រាជ្ញាមានន័យយ៉ាងម៉េចពិចារណាមានន័យយ៉ាងម៉េចជ្រាបជ្រាវទាំង7យើងត្រូវតែស្រាវជ្រាវជីវិតរបស់ព្រះយេស៊ូវបាទនេះជាម្ល៉េះទេប្រសិនបើចង់ដឹងផលផ្លែរបស់ព្រះវិញ្ញាណជាអ្វីអូខេសូមមើលព្រះយេស៊ូវបានធ្វើអីខ្លះយើងដឹងហើយបាទមានថាតើព្រះយេស៊ូវបានបង្កើតផលផ្លែអ្វីខ្លះនៅក្នុងជីវិតរបស់ព្រះអង្គបាទតាមរយៈអំណាចទានទាំង7របស់ព្រះវិញ្ញាណបាទហើយនេះគឺសន្តពលដែលមានបញ្ជាក់នៅក្នុងអត្ថបទកាឡាទីជាលិខិតរបស់សន្តពលផ្ញើជូនគ្រីស្ទបរិស័ទនៅស្រុកកាឡាទីបាទចំពោះ5អូខេខ្ញុំអានតិចបាទខ្ញុំពោលសូមជម្រាបថាចូលបងប្អូនរស់នៅឲ្យស្របតាមព្រះវិញ្ញាណបាទនោះបងប្អូននឹងមិនបំពេញតាមបំណងចិត្តលុបលួនរបស់លោកេទៀតឡើយបិទបំណងលុបលួនរបស់លោកេតែងតែតោះនឹងព្រះវិញ្ញាណហើយព្រះវិញ្ញាណក៏មានបំណងតោះនឹងលោកេដែរនេះយើងមានបទពិសោធន៍ហើយទៅជានៅក្នុងខ្លួនយើងពេលខ្លះតែនេះមនុស្សទោះបីជាពុទ្ធបរិស័ទឬក៏នេះអត់តាក់ទងនឹងសាសនាទេហើយដូចជាមានវិញ្ញាណមួយនៅក្នុងខ្លួនយើងដែលចង់ប្រឆាំងនឹងការលុបលួនរបស់លោកេដោយសារយើងដឹងថាការលុបលួនរបស់លោកេមិនសូវល្អទេបាទជាមានសង្គ្រាមមួយនៅក្នុងខ្លួនយើងណាសមានខ្មៅជាមានការប្រឆាំងគ្នានេះជាអ្វីដែលសន្តពលបានសរសេរអូខេលោកេនិងព្រះវិញ្ញាណផ្ទុយគ្នាមួយយ៉ាងណាដូច្នេះបងប្អូនពុំអាចធ្វើអ្វីដែលបងប្អូនចង់ធ្វើនោះឡើយពេលខ្លះចង់ធ្វើល្អវាធ្វើកើតតែដែលសន្តពលនិយាយដែរអំពើល្អដែលខ្ញុំចង់ធ្វើខ្ញុំអត់ធ្វើក៏ប៉ុន្តែអំពើអាក្រក់ដែលខ្ញុំអត់ចង់ធ្វើខ្ញុំធ្វើបាទដូចជាអត់ចង់យល់ខ្លួនឯងទេបាទរីឯផលដែលកើតមកពីព្រះវិញ្ញាណវិញគឺទី1សេចក្តីស្រឡាញ់ច្បាស់ព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់
អំណរ បាទ ទី3សេចក្តីសុខសាន្តទី4ចិត្តអត់ធ្មត់ទី5ចិត្តសប្បុរសទី6ចិត្តសន្តោសមេត្តាទី7ចិត្តស្មោះ ចិត្តស្មោះបាទ ចិត្តស្មោះសរណា ឬនិយាយថាជំនឿ បាទប៉ុន្តែអានេះមិនយ៉ាងរបៀបដែល僕ប្រើខ្ញុំអត់សូវយល់ព្រមដែរ ដោយសារជំនឿនេះមានអត្ថន័យមួយនៅតាមសន្តពរគឺចិត្តស្មោះនិងជំនឿ មកពី faithful គេថាដូច្នេះមិនមែនជំនឿណាគឺចិត្តស្មោះនិងជំនឿ បាទ បាទមួយទៀតចិត្តស្លូតបូត slow mode ហ្នឹងហើយ នេះដូចក្នុងធម៌ទេសនានៅលើភ្នំ ហ្នឹងហើយហ្នឹងចុងក្រោយគឺចិត្តទុកចិត្តខ្លួនឯង បាទ ចិត្តគ្រប់គ្រងខ្លួនឯងណាបាទចិត្តគ្រប់គ្រងខ្លួនឯងបាទ self control ហ្នឹងហើយអញ្ចឹងនេះប្រសិនបើយើងមើលផលផ្លែទាំង9នេះគឺព្រះយេស៊ូវគឺនេះជា ដែលបានបង្កើតផលផ្លែ ហ្នឹងហើយចង់និយាយថានេះជាអត្តចរិតរបស់ព្រះយេស៊ូវខ្ញុំស្រាវជ្រាវតាមព្រះគម្ពីរ បាទ ណាព្រះយេស៊ូវជាសេចក្តីស្រឡាញ់ព្រះយេស៊ូវនិយាយថាព្រះយេស៊ូវបានបូជាព្រះជន្មដូចថាព្រះអង្គបានបងគោឈាម បាទ ណាបញ្ជាក់អំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់បាទណាអំណរព្រះយេស៊ូវមានអំណរ បាទ និងនេះខ្ញុំចង់បញ្ជាក់ដោយសារយើងអត់មានបញ្ជាក់សោះអំពីព្រះយេស៊ូវមានញញឹមមិនអត់គួរឆ្ងល់មែនតើដោយសារពេលខ្លះយើងនិយាយថាអូសម័យយើងសប្បាយសូមយើងញញឹមទៅតែព្រះយេស៊ូវតើមានបញ្ជាក់អំពីព្រះពុទ្ធដែលមានញញឹមឬអត់ក្នុងព្រះគម្ពីរព្រះពុទ្ធសាសនាអត់មានទេព្រះយេស៊ូវអត់មានដែរអត់ជាអត់មានបញ្ជាក់ថាព្រះយេស៊ូវញញឹមមានបញ្ជាក់ថាព្រះយេស៊ូវមានអំណរដោយសារអំណរមិនមែនញញឹមទេ បាទពេលខ្លះញញឹមប៉ុន្តែពេលខ្លះអំណរនាំយើងឲ្យយំតែឲ្យស្រស់ទឹកភ្នែកហ្នឹងអត់ឧទាហរណ៍ពេលមានឪពុកម្ដាយសบายពេករត់ស្រស់ទឹកភ្នែក យើងស្រស់ទឹកភ្នែកអត់ញញឹមទេហ្នឹងអត់ពេលម្ដាយទៅបង្កើតកូនគាត់ចង់យំប៉ុន្តែឯតែគាត់ចង់យំ គាត់អពេក កុំច្រឡំអំណរនិងញញឹមដោយសារពេលខ្លះ មាននៅក្នុងទីព្រឹកចិត្ត មានមនុស្សខ្លះដែលយំនិងដែលសំទោសអានជាពីមិនប្រែអាក្រក់តិចប៉ុន្តែគេមានអ្នកយំដែលសប្បាយចង់មកប៉ុន្តែមានញញឹមដែលពីបាច់ចិត្តចង់មកបាទណាពិតណាស់អំណរគឺមិនបានញញឹមតែប៉ុណ្ណឹងណាអំណរដែលស៊ីជម្រៅដែលមកពីព្រះជាម្ចាស់សេចក្តីសុខសាន្តមានប៉ុន្មានដងជាពិសេសនៅពេលព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញព្រះអង្គសូមជួបឲ្យអ្នករាល់គ្នាបានសេចក្តីសុខសាន្តនៅពេលយើងចូលរួមអភិបូជាសូមបងប្អូនជួនសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់រវាងគ្នានឹងគ្នាបាទពេលនោះយើងសូមជូនពរសូមឲ្យប្រកបដោយសេចក្តីសុខសាន្តបាទដូច្នេះលោកបញ្ជាក់ទីបាននេះសុខសាន្តសំខាន់យ៉ាងម៉េច សេចក្តីសុខសាន្តមានន័យថាជាចុងក្រោយព្រះជាម្ចាស់ធំជាងអ្វីដែលកើតឡើងនៅក្នុងជីវិតរបស់យើងមានន័យថាព្រះជាម្ចាស់ធំជាងកាលៈទេសៈនៃជីវិតយើងមានន័យថាយើងជួបអំណរសប្បាយមួយឬក៏យើងជួបនឹងឧបសគ្គណាមួយឬក៏បញ្ហាណាមួយជាចុងក្រោយយើងនៅតែមានសេចក្តីសុខសាន្តទោះបីយើងមានបញ្ហាដោយមានព្រះជាម្ចាស់ដោយសារយើងដឹងថាព្រះជាម្ចាស់មានវត្តមានដដែលបាទព្រះជាម្ចាស់គង់នៅជាមួយយើងក្នុងដូចជារឿងល្អដែលកើតឡើងនៅក្នុងជីវិតយើងឬក៏រឿងមិនល្អដែលកើតឡើងហ្នឹងហើយបាទ
ហើយនេះជាអ្វីដែលសម្បត្តិបានដូចជាបានសរសេរដែរគេប្រមាណសម្បត្តិនិយាយថាយើងណាបើខ្ញុំឃើញនៅក្នុងធម្មទេសនាទាំង8ដូចនោះជារបៀបឆ្ពោះទៅរកសេចក្តីសុខសាន្តហ្នឹងហើយប៉ុន្តែក្នុងហ្នឹងមិនមែនមាននេះទេមានទុកលំបាកដែរប៉ុន្តែចុងបញ្ចប់គឺយើងដឹងថាយើងមានព្រះជាម្ចាស់ដែលជាប្រភពនៃជីវិតដែលយើងឆ្ពោះទៅដោយព្រះអង្គណែនាំយើងហ្នឹងហើយតាមរយៈព្រះយេស៊ូវមានន័យថានេះខ្ញុំសូមអានដើម្បីបញ្ជាក់ណាសន្តពល2 Korintus គាត់និយាយថាយើង2 Korintus ហ្នឹងហើយ2 Korintus ចំពោះ4ខ7យើងដែលបានទទួលព្រះវិញ្ញាណណាព្រីបីដូចជាឆ្នាំងដីដែលមានកំណត់នៅខាងក្នុងកំណត់បាននៅខាងក្នុងបាទនេះដើម្បីឲ្យមនុស្សលោកឃើញថារចនាភាពដ៏ប្រសើរខ្ពង់ខ្ពស់របស់ព្រះជាម្ចាស់នេះជារចនាភាពដែលមកពីព្រះជាម្ចាស់មិនមែនជារបស់យើងទេដែលហើយដូចជាយើងជាឆ្នាំងដីដែលផុយស្រួយណាមែនបាទដូចជាណាដើម្បីទទួលវិញ្ញាណរបស់ព្រះជាម្ចាស់ពេលបានដូចជាឆ្នាំងដីដែលផុយស្រួយមែនតើប៉ុន្តែខាងក្នុងបាទដូច្នេះសេចក្តីសុខសាន្តវាទោះបីយើងផុយស្រួយយើងខ្សោយយើងមនុស្សទាំងអស់យើងជាណាមីនឬក៏ជាណាក្រីក្រថ្ងៃណាមួយយើងមានបញ្ហាមួយដែលកើតឡើងនៅក្នុងជីវិតយើងណាយើងឈឺនេះយើងឈឺនោះយើងមានបញ្ហានេះឈឺក្បាលនេះឈឺក្បាលនោះក៏ប៉ុន្តែសេចក្តីសុខសាន្តដែលមកពីព្រះវិញ្ញាណដូចជាធំជាងបាទធំជាងអ្វីទាំងនោះបាទចិត្តអត់ធ្មត់ព្រះយេស៊ូវមានចិត្តអត់ធ្មត់ណាថ្ងៃណាមួយព្រះយេស៊ូវដូចជាមានព្រះបន្ទូលទៅក្រុមគ្រីស្ទតែគេមិនដឹងលោកគ្រូនៅចាំនេះខ្ញុំនឹងសុទ្រាំអ្នករាល់គ្នាប៉ុន្មានឆ្នាំទៀតហើយដូចជាព្រះយេស៊ូវទ្រាំរហូតមានហើយឥឡូវព្រះអង្គបញ្ជាក់ថាឲ្យខ្ញុំនៅទ្រាំប្រហែលឆ្នាំទៀតបាទនេះមាននៅក្នុងព្រះគម្ពីរសន្តិមកគាត់ចាប់បានដែរមានន័យថាដូចជាតែព្រះយេស៊ូវហ៊ាននិយាយដែរបាទពេលខ្លះយើងគិតថាកុំនិយាយសុទ្រាំរហូតស៊ូបាទប៉ុន្តែអានេះដូចជាចិត្តអត់ធ្មត់អត់មានន័យថាយើងត្រូវដិតមាត់រហូតមិនមែនទេទៅវិញក៏សូមនឹកចាំអំពីអំណាចទីនចិត្តអង្អាចណាបាទឧទាហរណ៍យើងមានកូនយើងជាឪពុកម្ដាយយើងមានកូនធ្វើខុសអ្វីមួយម្ដងពីរដង3ដង4ដងអូខេយើងត្រូវតែដឹងថាពេលខ្លះមនុស្សយើងដើម្បីប្រាជ្ញចិត្តគំនិតយើងត្រូវការយូរមែនតើប៉ុន្តែទោះបីយើងត្រូវតែអត់ធ្មត់តែពេលខ្លះត្រូវនិយាយដែរនិយាយក្នុងសេចក្តីស្រឡាញ់នេះជាកំហាំងដ៏បរិសុទ្ធសម្រាប់ព្រះពុទ្ធសាសនាអត់មានកំហាំងបរិសុទ្ធទេមានតែកំហាំងដែលជាអំពើបាបតែសម្រាប់គ្រីស្ទសាសនាមានកំហាំងដ៏វិសុទ្ធមានកំហាំងដែលមកពីអំពើបាបមួយយើងចង់ធ្វើបាបគេមែនតើជាកំហាំងនេះដែលយើងចង់សម្លាប់គេដោយសារគេធ្វើខុសចំពោះយើងฉะนั้นនេះជាកំហាំងមកពីអំពើបាបអាក្រក់តែមានកំហាំងមួយទៀតគឺកំហាំងរបស់ព្រះយេស៊ូវនៅពេលព្រះអង្គចូលព្រះវិហារព្រះពិរោធបំដេញអ្នកលូកគោអីណារូដូពេលនោះព្រះយេស៊ូវខាងគេមិនមែនមកពីអង្គបាព្រះយេស៊ូវខាងគេដោយសារព្រះអង្គស្រឡាញ់គេកំហឹងដ៏វិសុទ្ធណាព្រះអង្គចង់អប់រំគេដូច្នេះដូចជាចិត្តអត់ធ្មត់ត្រូវតែភ្ជាប់នឹង
chất ông ai đâm bay hiên mình chơi đâm bay hiên như vậy nè đâm bay đến bên ná của như vậy và sao bên khác rồi chăm sân còn như vậy hiên mình lại thà bắt một sân còn thế bên khác trời như vậy ông ai chất ọt một nên chất ông ai bị tơ chứ mấy cái nhỉ chất soboro presu mình tại presu đã mình chất soboro nè nó ta kêu mong mình chất soboro đang sống ở đây ta được đảm bảo mình chất ở đây nên ta giờ mình tại presu đã mình chất soboro do petrakot nên như chúng ta thấy thì sân chăn về thiên roman chặt trong lúc trong chăn đi và chặt trong lúc bên đông rồi bên chất soboro chất sân đó người ta presuda nè nó presuda về cái kampung Chikan preon rồi cái Chikan preon prebantu tao prebaidal prahai cái abdan kom roap ni chỉ akosol roboke ate kom roap ni chỉ ampe ba roboke simulun đó rồi có mùi tít nó về presu từ chờ mặt hai á, xong ta mặt hai đại trên nhà ti pun, mặt hai đại mình mặt phép chỉ trán đại akro đại puk rồi lui đại đấy mà, nên khăn Parisi cái này tham mơ, nè ní presu nè ní, có bà chỉ mùi nè ba phong mà, đại phơi ba prochichun đại, bênนู้presu mình prebantu yang na, presu mình prebantu tha mình được grupe năng munu đại mình so kapie blau đại các grupe cái munu đại chữ đại các grupe năng mai tiếp presu plot mình prebantu tha kem mo nambai selain ro munu tercerat nambai sangru munu tercerat Anjang mình tại presu đại mình chất sang đó mình ta nên những khi mình chất sang đó mình ta đã presu chất smart nên trông nữa chất smart nên trông nữa mình bài bận chứ trong như tha lúc cũng sẵn tiệp pi nó môi na của bạn phải dựa để trong như tha chất smart nên trông nữa ni áp vị về tam cái lạc thế sao trong như vậy tha uti họ Chris Borisat mana mình sẽ repeat nó nào quạt trong tôi áp vị chia quạt mình sẽ repeat nên tha prasma mình lo buchicha bằng không pi lỡ cái năng khang buchicha tiết nó nên mình buchicha đại từ bằng không để sao ai thấy đừng atitan ai thấy đừng mình trong nữa ai thấy đừng tới previsie ai thấy đừng mình tung nhà tung nông chỉ mới precincha ai thấy đừng trong srolan nhà được tới và samra precincha tại cái mình nằm bay cái live dưới tam Facebook rồi có nằm bay lúc có cuộc social nó thế từng mình chất smart nên trong nhớ trong phố precincha nó cho nên ní mà nhá trong như vậy thà ní si xong asrai rồi chứ mà nhá chọn ngôi sợi dây phiệp vào dương chọn nên sợi dây phiệp vào dương chọn nên akisnya trong một tấc vào dương mà nhá presu mình sợi dây phiệp ông chỉ được đến chất smart preon mình sợi dây phiệp cái trong chắc preon ông ai rút bàn preon ai rút bàn là ngay preon Preon mình prebantu prebaidal prosumba ai samjo pen na itu promani centi tu bangkom ko pantai som tam preharitai robote trong thạch chim lúc ông trong nuôi bị tung đùm ba còn đất trong thạch chim nuôi từ đấy xô tam preharitai ông slot board
ông nghe đại người học ông nghe đại người học nên biết bọn tôi không được cho một trong mình chất sụt bớt nên sụt hiệt mà nó cho mình chất sụt bớt nên sụt hiệt đó là này mà nhá chất sụt bớt là thì mỗi cái presu đại miền đó như vậy luôn tại Prambuan thì mỗi cái presuนี่ชิคงรูว่าประยุทธ์ชิคงรูสำหรับเยอะการต้นนั้นพอดพลายให้เบื้องน้อยเตียนวิ่งดูเชียงรายใจมันใช้บทระบบประจิตประคริสได้ยิงมั้งหนึ่งเมียนน้อยเตียนนั่นมาได้ประชินจันทร์ประเตียนเอาให้ประยุทธ์น้องถึงน่าเชียประคริสได้ยิงมั้งร้องบังบังคับพอดพลายบุญนี่hồi dương gì trong nếu như thời mơ vào phải đó trong trời này còn tới như vậy trong cao rồi cứ tập chất tu này mình này ta chất tu prong tu này và này phải là trôi thế mà là nó phải chất tu prong tu này ta tung nên công hành ta tung nên chất lục luôn ta tung nên phép ta tung nên chấtគ្រប់prong tu này mình thấy bà nên presuchi komru rồi bây giờ rồi ở đây trong như vậy chỉ trong prao prohai na ta pi ông nói tin rồi prevenien ông nói tin tên prampi rồi prevenien nên hotline tên prambun ông nói tin rồi prevenien nên ai chỉ priba nên tập clean đại khỏe chọn mỏ nó bay sải strong đầy rồi dân chỉ đam chơi mùi ha dân chỉ đam xoay ok dân mình rồi nó không đầy prevenient chỉ tập clean đại mỏ sải strong đại mình ông nói tin tên prampi mà ông nói tin tên prampi vì chip dân chip nơi ông nói tin tên prampi tam rư rồi bây giờ nên dân chỉ đam chơi dân bằng cả svai prambun prophet tại đam chơi tại mùi tại play svai tại dân bằng cả mình prambun prophet tại sinh đi kia ngàn được nghe tại sinh đi kiaដូច្នេះនេះជាអ្វីដែលខុសគ្នាសម្រាប់យើងនិយាយអំពីអំណោយទានទាំង7មកពីព្រះជាម្ចាស់មិនមែនមកពីយើងណាដែលយើងជ្រាបអំណោយទាននេះដើម្បីបង្កើតផលផ្លែទាំង9ប្រភេទបាទខ្ញុំមិនបាច់សរុបទេលោកពុកមានដូចជាសរុបហើយថាយើងទទួលអំណោយទានទាំង7ដែលដូចជាទឹកភ្លៀងនេះស្រោចស្រពមកដីហើយយើងដូចជាដើមឈើដែលមានឫសយើងស្រូបយកអំណោយទាននេះយកមកបង្កើតផលផ្លែដើមឈើទីមួយប៉ុន្តែមានផលផ្លែទាំងអស់9ផ្សេងគ្នាដែលល្អដូចគ្នាដូច្នេះបងប្អូនជាទីស្រឡាញ់ការយើងពិភាក្សាជាមួយលោកពុកអំពីប្រធានបទអំពីព្រះអំណោយទានហើយនឹងអំពីផលផ្លែនៃព្រះវិញ្ញាណថ្ងៃនេះយើងចប់តែប៉ុណ្ណេះហើយយើងសង្ឃឹមថាបងប្អូនប្រហែលយើងអាសាជួបជុំគ្នាតាមក្រុមហើយយើងរិះគិតពិចារណាថែមទៀតព្រោះយើងស្ដាប់តែម្ដងជួនកាលអត់ស៊ីជម្រៅទេថែមទៀតក្រោយមកបានយើងភ្ញាក់ស្មារតីយើងមានមោទនភាពមែនទែនជាគ្រីស្ទបរិស័ទដែលមានព្រះអំណោយទានហើយព្រះអំណោយទានយើងដឹងហើយរាប់1 2 3ហើយយើងគិតតាមអត្ថន័យលោកពុទ្ធពន្យល់ហើយព្រះអំណោយទាននេះនាំឲ្យយើងបង្កើតផលផ្លែហើយគណៈយើងបង្កើតផលផ្លែយើងមានទាំង9យើងដឹងហើយក្រោយមកយើងដឹងថាយើងជានរណានៅពេលសប្តាហ៍ថ្ងៃហើយដែលយើងរងចាំពេលចុងក្រោយដែលយើងចូលក្នុងព្រះរាជរបស់ព្រះជាម្ចាស់ដូច្នេះក្នុងឱកាសនេះខ្ញុំសូមអរគុណលោកពុកយ៉ាងខ្លាំងហើយចំពោះសេចក្តីដែលលោកពុកបានចែកហើយសង្ឃឹមថាថ្ងៃណាមួយនឹងជួបលោកពុកតាមប្រធានបទមួយផ្សេងទៀតណាតែលើក្រោយនិយាយអំពីព្រះរាជបាទមានន័យថាថ្ងៃដូចសប្តាហ៍នេះយើងបាននិយាយអំពីដូចជាព្រះវិញ្ញាណទៅការតាមកត្រហើយរៀងខ្លួនមានអ្នកខ្លះរៀបការអ្នកខ្លះ
บูชิจาเนี่ยครับบ้ามินกับเรา เราเสียน นี่นี่เปรรีด ក្នុងព្រះរាជយោបាទ ដូច្នេះនេះជាឱកាសល្អដើម្បីបងតូពេលនេះយើងជ្រាបពេលនេះតាមកាត់ហើយរៀងរៀងខ្លួនដូច្នេះ បាទបងប្អូនជាទីស្រឡាញ់ខ្ញុំថ្ងៃក្រោយនឹងព្រះជាម្ចាស់ណែព្រះយេស៊ូវយើងមកណែនាំយើងចូលក្នុងព្រះរាជព្រះរាជមិនមែនចាំយើងស្លាប់បានយើងចូលតាំងពីឡើងនេះហើយក្នុងព្រះរាជយើងមានឲ្យទានផ្សេងៗគ្នាដូច្នេះយើងនឹងរងចាំលោកពុកជួយយើងថែមទៀតដូច្នេះសូមអរគុណហើយយើងខ្ញុំហើយនឹងលោកពុកសូមជម្រាបលា បាទសូមពេញជំរាបលា